បានប្រារព្ធពិធីស្មូនដាក់បន្ទាល់ការជ្រើសរើសរបស់សង្គមថ្មីនោះទៀតរបស់ខ្លួនគឺជាទីអាយុទេសបានតាមមករកក្រោមប្រទេសនៃទៀតដល់ពុកពួករបស់លោកជំទាវអូម៉ាលីទេសាភិបាលរងនិងជាតំណាងរបស់ពុកពួករបស់អារ៉ាប់ទេសាភិបាលនៃជាតិនៃកម្ពុជា ខ្ញុំសូមប្រកាសបានអត្តន័យការជាផ្លូវការធនាគារឯកទេស Maritime មកកវិញពេលនេះតទៅ